គាត់6សេខិនគាត់គុលមកស្រាយទៅត្រង់ហ្នឹងណាដៃទៅត្រង់ហ្នឹងអញ្ចឹងដល់វាយសម្លាប់មកទីក្នុងគុកឆ្នាតើមានតើមានសម្លាប់តើមានតើមានរូបវាអត់ហើយឯងទៅមើលប្រវត្តិរបស់គាត់ថាម៉េចអាចបានវាលើកំពុងនេះវាឯងចង់ទៅមកធ្វើការវិញខ្លួនឯងទៅតែនេះI'm going to go to the hospital.
គុំបងនោះ